បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកទិញបេះគូតនេះបេះគូតចាំមើលនេះបេះគូតទឹកកោះមកថ្មីថ្មីព្រោះទីអ្នកលក់មិញនិយាយថាទឹក9ខាំកោះមកថ្មីថ្មីហើយចូលឆ្នាំហ្នឹងគេលេងកោះហើយគេផ្អាកគេដើរលេងម្ដងលេងអូអាកងារហត់ហត់សម្រាប់សិនចាំចូលឆ្នាំហើយចាំធ្វើទៀតអាឡាប់នេះអាឡាប់នេះអាឡាប់បងប្អូនមើលអាឡាប់នេះដឹងល្អមិនល្អយើងឃើញសបកក្រៅល្អដល់ក្នុងហ្នឹងអើយទោះអត់ទេឃើញតែអ្នកលក់អញ្ញឹមនឹងប្រព្រាយអញ្ចឹងតែល្អហើយអូយស្វាយទេអូស្វាយទេស្វាយមានហើយជេកក៏មានដែរហើយមើលមុខអ្នកពពាយនាយមុខម៉ាហើយកន្លែងអីមានលក់ទាំងខ្ទឹមក្រហមមានលក់ទាំងមានហើយប៉មនេះក៏មុំលាក់ខ្លួនមិញគាត់អាសួរបានគាត់ចុះចេញមកអានោះអានេះ9ខាំនេះ1គីឡូ9ខាំនេះក្រូចក្រូចហ្នឹងក្រូចពេជ្រអីក្រូចក្រូចតូចតូចអីគេម៉ាអាក្រូចអីម៉ាក្រូចក្រូចស្ដាច់ទេអឺក្រូចអីគេខ្ញុំថាតែរកគេបានបានឯងស្ដាច់គេនោះឯងស្ដាច់នោះបើខាត់នោះស្ដាច់ពេលនេះអ្នកសុកនឹងមិនបាច់ចាំប្រាប់ទេស្វាយកៅមៀតមិនស្វាយពុំសែនខ្ទិះចិនអីណាកុំច្រឡំអានេះជែកនេះជែកណាំវ៉ាជែកណាំវ៉ាមិនជែកក្រមួននេះណាកុំច្រឡំទៅជែកក្រមួនណាយកតើចាស់គេឆ្លើយថាយកចឹងបើយើងច្បាស់ថាយកអីសោយទៅប្រព្រាយម៉ែមុខនៅសោះប្រព្រាយដែរបាទនេះគឺនៅលើផ្លូវ PR 222ហើយផ្លូវហ្នឹងសំដៅទៅខំហាន់ជ័យអញ្ចឹងវីដេអូនឹងអត់មានអីហិបហតឆានទេមានតែប៉ុណ្្នឹងទេចែកជូនបងប្អូនទស្សនាកំសាន្តអានេះគឺផ្លែមិនមែនបន្លែគឺផ្លែឈើដែលអ៊ីគាត់លក់នៅតាមបដោយផ្លូវពីកំពង់ចាមទៅហាន់ជ័យនៅខាងហ្នឹងហ្នឹងភូមិអីគេអីភូមិហ្នឹងភូមិអីគេម៉ែភូមិល្អាងភូមិអាសោកនឹងមិនដឹងហើយនេះនឹងភូមិរអាងរអាងក្រមភូមិរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមបើអ្នកណាចង់ទិញអីមកជួយទិញអីឆាប់ឆាប់ដាច់អាងបានឲ្យអីដើរលេងចូលឆ្នាំដែរ